បាទខ្ញុំបាទសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូជាបន្តទៀតទាក់ទងជាមួយនឹងការបង្ហាញបាទពីវីដេអូមុនលោកគ្រូអ្នកគ្រូបានទស្សនារួចហើយក៏ដឹងពីរបៀបនៃការប្រើប្រាស់បាទពីប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទទី1គឺលោកគ្រូអ្នកគ្រូបាទត្រូវបំពេញនៅក្នុងប្រអប់ព័ត៌មានគ្រូបាទបំពេញឲ្យបានគ្រប់ជ្រុងជ្រោយបាទតកតងជាមួយនឹងភេទនិយោឈ្មោះគ្រូបន្ទុកថ្នាក់ឯងបាទអញ្ចឹងមានន័យថាគ្រប់កន្លងដែលខ្ញុំបានរៀបចំនេះគឺលោកគ្រូអ្នកគ្រូត្រូវបំពេញទាំងអស់ពីព្រោះគ្រប់កន្លងទាំងអស់នេះបាទគឺវាសំខាន់ហើយយើងយកវាទៅប្រើប្រាស់នៅកន្លែងផ្សេងទៀតប្រសិនបើលោកគ្រូអ្នកគ្រូពុំបានបំពេញឲ្យបានគ្រប់ជ្រុងជ្រោយទេអញ្ចឹងមានន័យថាទៅលើរបាយការណ៍មួយចំនួនដែលតកតងជាមួយនឹងទិន្នន័យទាំងអស់ហ្នឹងគឺអត់មានទេអញ្ចឹងសូមឲ្យលោកគ្រូអ្នកគ្រូបាទបំពេញឲ្យបានគ្រប់ជ្រុងជ្រោយតកតងជាមួយនឹងព័ត៌មានគ្រូបាទហើយមកដល់កន្លែងនេះខ្ញុំបាទសូមបញ្ជាក់បន្ថែមផងដែរបាទរាល់កិច្ចការដើមឆ្នាំដែលលោកគ្រូអ្នកគ្រូទៅធ្វើបាទទាំងវេនសម្អាតទាំងបញ្ជីឈ្មោះសិស្សទាំងរចនាសម្ព័ន្ធថ្នាក់រៀនក៏ដូចជាបញ្ជីសារពើភ័ណ្ឌដែលលោកគ្រូអ្នកគ្រូត្រូវធ្វើនៅដើមឆ្នាំបាទសូមឲ្យលោកគ្រូអ្នកគ្រូបំពេញនៅថ្ងៃទីឬក៏កាលបរិច្ឆេទបាននៅខាងនៅលើខែមករាឬក៏ខែដំបូងបាទអញ្ចឹងមានន័យថាចំណុចកន្លែងនេះគឺជាខែដំបូងហើយនៅបញ្ចប់ឆ្នាំបាទគឺសូមឲ្យលោកគ្រូអ្នកគ្រូបំពេញកាលបរិច្ឆេទបាទនៅកន្លែងត្រង់ខែចុងក្រោយនេះគឺខែតុលានេះបាទហើយកន្លែងនេះមិនកំណត់ថាជាខែតុលាទេពីព្រោះដោយសារជួនកាលយើងមានបំរែបំរួលនៃការចូលរៀនឬក៏ការបញ្ចប់នៃការសិក្សាកន្លែងនេះអាចទៅជាខែមួយណាដែលខាងក្រសួងបានកំណត់ហើយយើងអាចធ្វើការផ្លាស់ប្ដូរបានបាទទៅតាមខែនីមួយៗគ្រាន់តែថាកន្លែងនេះគឺជាចុងបញ្ចប់នៃកាលបរិច្ឆេទនៃរបាយការណ៍បញ្ចប់ឆ្នាំបាទកន្លែងកាលបរិច្ឆេទនៃដើមឆ្នាំមានថារបាយការណ៍ដើមឆ្នាំគឺនៅក្នុងនេះបាទគឺទី1គឺកន្លែងនេះបាទហើយប្រសិនបើកិច្ចការចុងឆ្នាំបាទតកតងជាមួយនឹងកិច្ចការចុងឆ្នាំសូមលោកគ្រូអ្នកគ្រូបំពេញកាលបរិច្ឆេទនៅកន្លែងនេះបានវារត់ចូលបាទអញ្ចឹងខ្ញុំបាទសូមចូលបន្តទៀតបាទអញ្ចឹងពីវីដេអូមុនលោកគ្រូអ្នកគ្រូបានចូលដល់ការងារដើមឆ្នាំហើយតកតងជាមួយនឹងប្រវត្តិរូបសិស្សបាទលោកគ្រូអ្នកគ្រូអាចធ្វើការវាយបញ្ចូលនៅប្រវត្តិរូបសិស្សបាទតាមរយៈ form ក៏ដូចជាលោកគ្រូអ្នកគ្រូដែលគាត់បានទិញសិស្សរបស់ខ្ញុំខាងក្រោយនេះគឺគាត់អាចវាយបញ្ចូលឬក៏ copy pattern នេះចូលតែម្ដងបាទហើយយើងការបញ្ចូលប្រវត្តិរូបសិស្សបាទដោយវីដេអូមុនខ្ញុំបានធ្វើការជម្រាបជូនហើយតកតងជាមួយនឹងការបញ្ចូលព័ត៌មានសិស្សបាទអញ្ចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូបាទធ្វើការបញ្ចូលព័ត៌មានសិស្សរួចហើយបាទសូមឲ្យលោកគ្រូអ្នកគ្រូបាទទៅគិតថាតើសិស្សដែលលោកគ្រូអ្នកគ្រូបញ្ចូលអស់ហើយឬនៅបាទពីព្រោះអញ្ចេះមួយចំនួនគឺខ្ញុំឃើញថាលោកគ្រូអ្នកគ្រូមួយចំនួនគាត់ថាគាត់បញ្ចូលសិស្សរបស់គាត់ហើយក៏ប៉ុន្តែបាត់អត់ឃើញសិស្សបាទអត់ឃើញសិស្សទេអត់ឃើញឈ្មោះសិស្សនឹងទេក៏ប៉ុន្តែនៅកន្លែងចំនួនសរុបចុងក្រោយបាទសរុបចុងក្រោយគឺឃើញបាទគឺឃើញចំនួនសិស្សចង់និយាយថាឃើញចំនួនសិស្សដូចថាឧទាហរណ៍30បាទឧទាហរណ៍ឃើញ30អញ្ចឹងណាឃើញកន្លែងសរុបសិស្សនេះឃើញ30ហើយគាត់វាយបញ្ចូល30នាក់ដល់ទៅពេលគាត់មើលនៅក្នុងតារាងនេះឃើញតែឧទាហរណ៍ថា23នាក់បាទបាត់7នាក់ទៅណាបាទអញ្ចឹងជាចម្ងល់បាទហើយក៏ជាដំណោះស្រាយបាទគឺមូលហេតុអីបានបាត់បាទខ្ញុំបាទសូមជម្រាបបញ្ជាក់បន្ថែមបន្តិចមូលហេតុដែលបាត់គឺលោកគ្រូអ្នកគ្រូបាទឧទាហរណ៍ថាលោកគ្រូអ្នកគ្រូវាយសិស្សបាន23នាក់លោកគ្រូអ្នកគ្រូធ្វើការលាក់តារាងបាទលាក់តារាងហើយដល់ទៅពេលលោកគ្រូអ្នកគ្រូត្រូវការបញ្ចូលទៀតបាទលោកគ្រូអ្នកគ្រូចូលទៅកន្លែងបំពេញព័ត៌មានរួចហើយកន្លែងបំពេញព័ត៌មានសិស្សហ្នឹង
រួចហើយលោកគ្រូអ្នកគ្រូធ្វើការវាយបញ្ចូលតែម្ដងបាទដល់ពេលលោកគ្រូអ្នកគ្រូមករមើលអត់ឃើញបាទមូលហេតុដែលអត់ឃើញហ្នឹងគឺដោយសារតែលោកគ្រូអ្នកគ្រូបាទអត់ទាន់បានបង្ហាញតារាងអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូបញ្ចូលទិន្នន័យសិស្សថ្មីបន្ថែមទៀតសូមឲ្យលោកគ្រូអ្នកគ្រូចុចប៊ូតុងកន្លែងបង្ហាញតារាងសិនបាទបន្ទាប់មកចាំលោកគ្រូអ្នកគ្រូធ្វើការបំពេញព័ត៌មានសិស្សជាបន្តបើមិនដូច្នោះទេគឺវាបាត់ចង់និយាយថាសិស្សហ្នឹងគឺនៅក្នុងហ្នឹងគាត់ថាវាមានការលាក់អញ្ចឹងមិនខុសអីពីសភៅដោយសភៅដែលលោកគ្រូអ្នកគ្រូសរសេរចូលសភៅលុះត្រាតែយើងបានបើកវាសិនបាទបើកវាសិនកាលណាយើងបើកសភៅហើយទៅយើងកត់ទិន្នន័យហ្នឹងចូលនៅក្នុងហ្នឹងអញ្ចឹងបានយើងសរសេរទិន្នន័យចូលអញ្ចឹងប្រព័ន្ធនេះដូចគ្នាដែរលោកគ្រូអ្នកគ្រូអាចធ្វើការបើកបង្ហាញតារាងសិនចាំលោកគ្រូអ្នកគ្រូគាត់ចូលក្នុងហ្នឹងបន្តមកទៀតលោកគ្រូអ្នកគ្រូឃើញតារាងតនេះចាំលាក់ហើយបើសិនជាលោកគ្រូអ្នកគ្រូត្រូវការបញ្ចូលបន្ថែមទៀតលោកគ្រូអ្នកគ្រូចុចកន្លែងបង្ហាញតារាងសិនរួចហើយចាំលោកគ្រូអ្នកគ្រូបញ្ចូលឈ្មោះសិស្សនឹងបន្ថែមទៀតរួចហើយចាំលាក់តារាងពេលនោះគឺឈ្មោះសិស្សនឹងអត់បាត់ទេប៉ុន្តែបើសិនជាលោកគ្រូអ្នកគ្រូលាក់តារាងហើយរួចហើយលោកគ្រូអ្នកគ្រូបញ្ចូលបាទមិនខុសអីដូចជាយើងសរសេរសភៅសភៅដែលអត់បើកគឺយើងសរសេរនៅលើក្រមដល់ពេលអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូបើកមើលទៅគឺអត់ឃើញទិន្នន័យហ្នឹងនៅក្នុងទេអញ្ចឹងអត់ឃើញទិន្នន័យនៅក្នុងទេគឺវាលាក់ទិន្នន័យបាត់ហើយបាទអញ្ចឹងសំណូមពររបស់ខ្ញុំគឺសូមឲ្យលោកគ្រូអ្នកគ្រូមុនឲ្យធ្វើការបញ្ចូលព័ត៌មានសិស្សជាបន្តទៀតសូមឲ្យលោកគ្រូអ្នកគ្រូធ្វើការបង្ហាញតារាងជាមុនសិនបន្ទាប់មកចាំលោកគ្រូអ្នកគ្រូបំពេញព័ត៌មានសិស្សបាទរួចហើយលោកគ្រូអ្នកគ្រូអាចធ្វើការលាក់តារាងបានបន្ទាប់មកទៀតនៅក្នុងកន្លែងនេះបាទដោយសារតែទំហំវាតូចព្រោះទិន្នន័យវាច្រើនបាទកាលណាទិន្នន័យច្រើនយើងដាក់នៅលើក្រដាស A4 មួយគឺអត់អស់ទេបើសិនបើយើងដាក់អស់លុះត្រាតែអក្សរនោះវាតូចបាទអញ្ចឹងលោកគ្រូអ្នកគ្រូខ្លះគាត់ថាអក្សរតូចហ្មងបាទមើលអត់ឃើញបាទដោយសារតែមិនខុសអីទេលោកគ្រូអ្នកគ្រូតែកាលណាច្រើនយើងអត់អាចយកទៅផ្ទុកនៅក្រដាស A4 ហើយទំហំ11ឃើញ11ពេញទេអញ្ចឹងទំហំដែលខ្ញុំដាក់នៅក្នុងនេះគឺទំហំ11បាទ11ចង់និយាយថាទំហំ11គឺជាលក្ខណៈស្តង់ដារហើយទំហំ11ហ្នឹងក៏ប៉ុន្តែដល់ពេលលោកគ្រូអ្នកគ្រូធ្វើការ print គឺអត់ឃើញទេដោយសារតែយើងទិន្នន័យយើងយករួមទាំងអស់បើសិនជាទំហំ11ដាក់នៅលើក្រដាស A4 គឺអត់ចេញទេបាទចង់និយាយថាវាត្រូវដាច់កាឡាបាទដូច្នេះហើយគឺខ្ញុំបានបង្កើតដើម្បីឲ្យចូលទៅ print បាទ print ផ្នែកទី1និងផ្នែកទី2បាទបាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចធ្វើការ print ឈ្មោះសិស្សហ្នឹងបាទកន្លែងនេះគឺវាមានទំហំរាងធំបាទដែលលោកគ្រូអ្នកគ្រូពេលដែលយើងដាក់នៅលើក្រដាស A4 ទៅគឺអាចមើលឃើញបាទទំហំធំបាទល្មមគូសមបន្តមកទៀតលោកគ្រូអ្នកគ្រូអាចចូលទៅ print ផ្នែកទី2គឺទិន្នន័យដែលនៅបន្តទៀតអញ្ចឹងណាបាទបាទយើងត្រឡប់ទៅវិញបាទបន្តមកទៀតដោយសារតែឥឡូវនេះគឺខ្ញុំបានមានការអាប់ដេតថ្មីទាក់ទងជាមួយនឹងទម្រង់នៃតារាងព្រីបាទអញ្ចឹងគឺសូមឲ្យលោកគ្រូអ្នកគ្រូបាទចុចចូលកន្លែងនេះគឺសូមលោកគ្រូអ្នកគ្រូចុចទីនេះដើម្បីចូលទៅបំពេញស្ថានភាពសិស្សបន្ថែមសម្រាប់តារាងព្រីដើម្បីឆ្នាំបន្ទាប់បាទអញ្ចឹងដោយសារមានការសំណូមពរជាស្រ័យសំណូមពរពីលោកគ្រូអ្នកគ្រូខ្លះអញ្ចឹងគាត់ថាចាតារាងព្រីព្រោះយើងមានប្រភេទសិស្សដូចជាសិស្សពិការសិស្សក្រីក្រសិស្សរងអំពើហិង្សាអញ្ចឹងកាលណាខ្ញុំបង្កើតនៅក្នុង form កន្លែងនេះបាទអញ្ចឹងព័ត៌មានទាំងអស់នោះគឺច្រើនអញ្ចឹងរាល់ពេលខ្ញុំដាក់នៅក្នុង form នេះគឺធ្វើឲ្យ form នេះចង្អៀតបាទ form ចង្អៀតហើយ form នេះគឺវាបោះតារាងទិន្នន័យចូលនៅក្នុងតារាងនេះអញ្ចឹងដូច្នេះខ្ញុំត្រូវតែបង្កើតតារាងនៅក្នុងនេះបន្ថែមទៀតហើយអញ្ចឹងបាទអញ្ចឹងដើម្បីជៀសវាងកុំឲ្យអក្សរកាន់តែតូចបាទគឺខ្ញុំបានដាក់ link នៅកន្លែងមួយទៀតគឺលោកគ្រូអ្នកគ្រូចូលទៅបំពេញព័ត៌មានកន្លែងនេះបាទនៅក្នុងព័ត៌មានកន្លែងនេះគឺយើងមានប្រភេទសិស្សពិការបាទមានដូចជាពិបាកក្នុងការធ្វើចលនាក្នុងការស្ដាប់ក្នុងការអីចឹងណាបាទអញ្ចឹងមានផ្សេងទៀតអានេះគឺទិន្នន័យកន្លែងនេះគឺស្ថិតនៅក្នុងតារាងព្រីដែលលោកគ្រូអ្នកគ្រូចាំបាច់ត្រូវទៅធ្វើហើយសំណុំពរមួយទៀតគឺកន្លែងប្រភេទសិស្សបាទប្រភេទសិស្សគឺសូមឲ្យលោកគ្រូអ្នកគ្រូដាក់
សិស្សថ្មីឬសិស្សទ្រុថ្នាក់បាទអញ្ចឹងកន្លែងនេះអត់មានអីទេបើសិនជាឧទាហរណ៍ថាពិបាកក្នុងការធ្វើចលនាគឺយើងចុចទៅជ្រើសរើសបាទមានពាក្យតែពិតតែប៉ុណ្ណោះអត់មានពាក្យបើសិនជាមិនពិតទេបើមិនមានទេលោកគ្រូមិនបាច់ចាំចុចយកពាក្យថាពិតទេហើយចំនួនចំណែកឈ្មោះនៅខាងនេះគឺវារត់អូតូមកបន្ទាប់ពីលោកគ្រូអ្នកគ្រូធ្វើការវាបញ្ចូលប្រវត្តិរូបសាស្ត្រគឺរត់ចូលអូតូមកហើយបាទអត់ចាំបាច់ហត់លោកគ្រូអ្នកគ្រូត្រូវវាឈ្មោះសិស្សនឹងម្ដងទៀតទេបាទបើសិនជាត្រូវលោកគ្រូអ្នកគ្រូត្រូវវាឈ្មោះសិស្សនឹងម្ដងទៀតបាទនោះមិនមែនជាប្រព័ន្ធទេបាទអញ្ចឹងកន្លែងនេះសូមលោកគ្រូអ្នកគ្រូបាទធ្វើការបំពេញទៅតាមសិស្សនីមួយៗហើយទៅតាមសូចនាករមួយបាទដែលគេបានដាក់នៅក្នុងនេះបាទខ្ញុំបាទសូមជម្រាបបន្ថែមទៀតថាតើទិន្នន័យទាំងអស់នេះរត់ទៅកន្លែងណាបាទអញ្ចឹងខ្ញុំបាទសូមបន្តទៀតហើយអធិស្ឋានផងដែរសម្រាប់លោកគ្រូអ្នកគ្រូដែលធ្វើការជាវកម្មវិធីពីមុនដោយសារតែអត់មានការអាប់ដេតបន្ថែមទាក់ទងជាមួយនឹងប្រព័ន្ធតារាងព្រីបាទអញ្ចឹងតើទិន្នន័យទាំងអស់ហ្នឹងវារត់ទៅកន្លែងណាបាទអញ្ចឹងទិន្នន័យទាំងអស់ហ្នឹងគឺរត់ចូលមកខាងផ្នែកតារាងព្រីនេះបាទនេះគឺជាតារាងព្រីបន្ទាប់ពីលោកគ្រូអ្នកគ្រូបំពេញប្រវត្តិព័ត៌មានគ្រូគឺវាទៅរត់ចូលកន្លែងនេះបាទគឺរត់ចូលកន្លែងនេះព័ត៌មានគ្រូបាទចំណែកឯកន្លែងព័ត៌មានសិស្សថ្នាក់ទី1វិញបាទគឺរត់ចូលនៅកន្លែងនេះសម្រាប់សិស្សថ្នាក់ទី1ដែលនៅក្នុងតារាងដែលខ្ញុំបានបង្ហាញជូនមិញហ្នឹងណាបាទរួចហើយកន្លែងនេះគឺតាក់ទងជាមួយនឹងអាយុសិស្សបាទអាយុសិស្សពី6ឆ្នាំរហូត15ឆ្នាំឡើងបាទហើយតារាងនេះគឺដូចជាមួយនឹងតារាងព្រីដែលលោកនាយកចែកជូនទៅលោកគ្រូអ្នកគ្រូដែលជាគ្រូបន្ទប់ថ្នាក់សម្រាប់បំពេញព័ត៌មានហើយកន្លែងនេះបាទកន្លែងពិបាកធ្វើចលនាបាទពិបាកស្ដាប់ពិបាកអីហ្នឹងបាទគឺកន្លែងរត់ចូលអូតូតែម្ដងនៅក្នុងប្រព័ន្ធនេះតែម្ដងបន្ទាប់ពីលោកគ្រូអ្នកគ្រូបំពេញព័ត៌មានអាកន្លែងត្រង់ផ្នែកពិតឬមិនពិតអីហ្នឹងណាដែលខ្ញុំបានបង្ហាញមិញហ្នឹងណាមុននឹងបន្តិចហ្នឹងបាទគឺវារត់ចូលកន្លែងនេះហើយនៅក្នុងតារាងព្រីនេះអត់ចាំបាច់ឲ្យលោកគ្រូអ្នកគ្រូបាទធ្វើការបំពេញអីទៀតទេគឺអត់អាចចូលទៅបំពេញបានទេចង់និយាយថាកន្លែងនេះគឺវារត់ចូលអូតូហើយកុំឆ្ងល់ថាលោកគ្រូមិនខ្ញុំចង់ចុចមិនវាអត់ទៅអញ្ចឹងបាទកន្លែងនេះអត់មានដែលលោកគ្រូអ្នកគ្រូត្រូវមកបំពេញនៅក្នុងនេះទេគ្រាន់តែកិច្ចការដែលលោកគ្រូអ្នកគ្រូត្រូវធ្វើនៅផ្ទាំងនេះគឺគ្រាន់ចូលទៅពិនិត្យរួចហើយ save វាជា PDF ឬក៏ធ្វើការបោះពុម្ពតែម្ដងបាទពីព្រោះទិន្នន័យទាំងអស់នេះគឺវារត់ចូលទិន្នន័យពីប្រវត្តិរូបសិស្សហើយនិងប្រភេទសិស្សហ្នឹងគឺរត់ចូលនៅក្នុងនេះទាំងអស់ទាំងអាយុទាំងអីគឺរត់ចូលនៅក្នុងផ្នែកតារាងព្រីនេះទាំងអស់អញ្ចឹងណាបាទគឺអត់មានលោកគ្រូអ្នកគ្រូត្រូវធ្វើអីបន្ថែមទៀតទេបាទនៅចំណុចនេះគឺបំពេញអូតូតែម្ដងបន្ទាប់ពីលោកគ្រូអ្នកគ្រូបានបំពេញព័ត៌មានសិស្សឲ្យបានគ្រប់ជ្រុងជ្រោយហើយនឹងបំពេញព័ត៌មានគ្រូឲ្យបានគ្រប់ជ្រុងជ្រោយបាទនេះគឺជាតារាងព្រីមួយហ្នឹងដែលខ្ញុំបានធ្វើការបង្ហាញបាទហើយខ្ញុំបានជម្រាបពីប្រព័ន្ធដែរបាទប្រព័ន្ធហ្នឹងវាដំណើរការចាប់ពីប្រវត្តិរូបសិស្សបាទកាលណាបំពេញព័ត៌មានគ្រូរួចហើយបំពេញព័ត៌មានសិស្សរួចហើយបាទគឺវារត់ចូលមកផ្នែកតារាងព្រីបាទតកតងជាមួយនឹងអាយុសិស្សគឺខ្ញុំបានធ្វើវីដេអូរួចហើយរចនាសម្ព័ន្ធថ្នាក់រៀនក៏ខ្ញុំបានធ្វើរួចហើយវេនសម្អាតបាទវេនសម្អាតប្រចាំសប្តាហ៍នេះក៏ខ្ញុំបានធ្វើរួចដែរហើយបញ្ជីសារពើភ័ណ្ឌនេះក៏ខ្ញុំបានធ្វើរួចដែរបាទអញ្ចឹងជួបគ្នាវីដេអូក្រោយខ្ញុំបាននឹងធ្វើការបង្ហាញទាក់ទងជាមួយនឹងការវិភាគប្រចាំសប្តាហ៍បញ្ជីរៀននាមសិស្សបញ្ចូលរូបថតបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានរបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ